Yes.
តោបតិយមលាសច្ចាណានន្តវតនោហេវានខាន់វិជ្ជោហោវិជ្ជាទិយងណាកលេបារាជិតបលៃកែសៃសៃកតវិបាករេអភិសេកសាបពតិអណៃអានវាបតោបមាកតតុញ្ញាកាតេសំខាន់កលេសំបត្តិយតេសោតិតាសកណោសមហតោចតយាកានប្រមចារិសពតិអកណាកាយកម្មានវាចាកម្មានបតិអកណានបតិអកណានមនោកម្មានបលទេតេបតិអកណានបតិអកណានិកាត្វានិលកំតតេបតិអកណានអង្គរាគរាគន្ធសពតេវតាសពសង្ឃាលោកយវានសពិយសតរវន្តតញ្ញាកតយតកោតមកោមុជាណក